ខ្ញុំបានទៅដបានយល់សម្រោឆាតឆាយនារីថ្លៃរាងទាំងរំទុំស្មានថាក្តីស្រមៃចិត្តរីករាយក្រៃព្រោះបានស្គាល់ម្ដងក្រុងភេបក្រុងធំសាសំល្អអស់ចាមកផារចនារំលេចដោយពណ៌លឿងក្រហមឆ្អៅជាគ្រឿងសម្គាល់ដល់អ្នកទេសចរដែលដើរកំសាន្តមកផាបង្កដែលខ្ញុំទាំងភ្នែកសម្រស់ចម្លែកផ្លែកអងនារីដែលខ្ញុំបានយល់ក្នុងទ្វីបអាស៊ីសម្រស់គ្មានពីរខ្ញុំមិនអាចបំភ្លេចបានផាបង្កដែលខ្ញុំដាងចិនស្នាមិនចង់បែកបែកគ្រៀតគ្នាចេញឆ្ងាយស្ដាយលិនស្ដាយខ្លួនស្រស់នៅឡងឆោមឆាយពេលមកដល់អាយស្ដាយអូនជានិចបង្កដែលខ្ញុំទាំងភ្នែកសម្រស់ចម្លែកផ្លែកអងនារីដែលខ្ញុំបានយល់ក្នុងទ្វីបអាស៊ីសម្រស់គ្មានពីរខ្ញុំមិនអាចបំភ្លេចបានអូផាបង្កដែលខ្ញុំដាងចិនស្នាមិនចង់បែកបាយគ្លៀតគ្នាចេញឆ្ងាយស្ដាយលិនស្ដាយខ្លួនស្រស់នៅឡងឆោមឆាយពេលមកដល់អាយស្ដាយអូនជានិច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 